ការរក្សាបាននូវស្ថិរភាពនយោបាយនិងការចាត់ទុកសុភមង្គលវិបលភាពនិងសុខុមាលភាពរបស់ប្រជាជនជាស្នូលនៅក្នុងការសម្រេចចិត្តនយោបាយធំៗរបស់គណៈបកកុម្មុយនិស្តគឺជាគំរូដ៏ល្អមួយដែលគណៈបកដទៃទៀតនៅលើពិភពលោកក៏បានរៀនសូត្រតាមនេះគឺជាការគូបញ្ជាក់របស់លោកនាយករដ្ឋមន្ត្រីកម្ពុជាហ៊ុនសែននៅចំពោះមុខលោកស៊ីជីនពីងអគ្គលេខាធិការបក កុម្មុយនិស្តនិងជាប្រធានាធិបតីចិននិងថ្នាក់ដឹកនាំគណៈបកនយោបាយផ្សេងទៀតនៅក្នុងកិច្ចប្រជុំកំពូលថ្នាក់ដឹកនាំគណៈបកកុម្មុយនិស្តនិងបកនយោបាយលើពិភពលោកបន្ថែមលើនេះលោកប្រធានគណៈបកប្រជាជនកម្ពុជាបានអះអាងថាលោកអាចយល់ច្បាស់ពីការតស៊ូការលះបង់និងការខិតខំពុះពារបស់ប្រជាជននិងបកកុម្មុយនិស្តព្រោះលោកក៏ជាអ្នកដឹកនាំគណៈបកកណ្ដាលអំណាចនៅកម្ពុជាដែលបានកសាងប្រទេសកម្ពុជាពីចំណុចសូន្យមកដល់ចំណុចដូចពេលបច្ចុប្បន្ននេះសម្រាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចិនគឺជាមិត្តដ៏ល្អរបស់កម្ពុជាដែលតែងតែជួយដល់កម្ពុជាក្នុងគ្រាលំបាកជាពិសេសគឺនៅក្នុងពេលដែលនៃការលុកលុយដោយជំងឺរាតត្បាតជំងឺ កូវីដ-19តែយ៉ាងណាក៏ដោយចំពោះការជំរុញរបស់លោកហ៊ុនសែនឲ្យយកគណៈបកកុម្មុយនិស្តជាគំរូនេះអ្នកវិភាគបញ្ហានយោបាយនៅកម្ពុជាយល់ឃើញខុសៗគ្នាលោកបណ្ឌិតគិនភារប្រធានវិទ្យាស្ថានទំនាក់ទំនងអន្តរជាតិនៃរាជបណ្ឌិតសភាកម្ពុជាមើលឃើញថាដោយយោងទៅតាមភាពរីកចម្រើននិងការអភិវឌ្ឍដ៏លឿនរបស់ប្រទេសចិនដែលបានឡើងជាមហាអំណាចទី2នៅលើពិភពលោក គឺជាចំណុចច្រើនដែលប្រទេសនិងគណៈបកនយោបាយដទៃគូរៀនសូត្រតាមក្នុងនោះលោកបណ្ឌិតគឹមភាក៏សម្គាល់នៅការលុបបំបាត់ភាពក្រីក្រដ៏លេចធ្លោរបស់រដ្ឋាភិបាលចិនប៉ុន្តែលោកអះអាងថាមិនមែនគ្រប់ចំណុចរីកចម្រើននៅចិនអាចយកទៅអនុវត្តនៅប្រទេសផ្សេងៗបានទាំងអស់ឡើយ ចំណែកលោកបណ្ឌិតសេងសេរីអ្នកតាមដាននិងអ្នកវិភាគបញ្ហានយោបាយកម្ពុជាវិញបានគូបញ្ជាក់ថា សាររបស់លោកនាយករដ្ឋមន្ត្រីកម្ពុជាឲ្យគណៈបកនយោបាយផ្សេងៗរៀនសូត្រតាមបកកុម្មុយនិស្តនេះគឺខុសនឹងរដ្ឋធម្មនុញ្ញកម្ពុជាក៏ដូចជាខុសនឹងកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសដែលតម្រូវឲ្យកម្ពុជាប្រកាន់លទ្ធិប្រជាធិបតេយ្យលោកបណ្ឌិតសេងសេរីបានអះអាងទៀតថាការលើកឡើងរបស់លោកហ៊ុនសែននេះគឺធ្វើឡើងតាមអារម្មណ៍រំភើបទៅរកចិនហើយលោកក៏សម្គាល់ថា នារីយៈពេលចុងក្រោយនេះមេដឹកនាំកម្ពុជាហាក់ដើរចេញពីគន្លងប្រជាធិបតេយ្យប្រជាធិបតេយ្យដែលអ្នកវិភាគរួមនេះជឿថាគឺជាមាគ៌ាដ៏ល្អដែលផលប្រយោជន៍នានាធ្លាក់ទៅដល់ប្រជាពលរដ្ឋបានច្រើនជាងមាគ៌ាដទៃទៀត